សូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ជាទីគោរពនាងខ្ញុំសូមជម្រាបជូនដល់សាធារណជនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជ្រាបពីស្ថានភាពនៅតាមបន្ទាត់ព្រំដែននៅថ្ងៃនេះនៅវេលាម៉ោងប្រមាណ 15:50 នាទីយោធាថៃបានបើកការបាញ់ប្រហារមកលើប្រជាពលរដ្ឋខ្មែរនៅក្នុងភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដែលយោងតាមព័ត៌មានបឋមពីអាជ្ញាធរមូលដ្ឋានករណីនេះបានបង្កឲ្យមានរបួសធ្ងន់ស្រាលដល់ជនស៊ីវិលចំនួន 5 រូបរហូតមកដល់ម៉ោង 16:20 នាទីទើបសភាពការត្រឡប់ទៅស្ថានភាពស្ងប់ស្ងាត់ឡើងវិញការបើកការបាញ់ប្រហារនេះធ្វើឡើងបន្ទាប់ពីយោធាថៃបានធ្វើសកម្មភាពបង្កហេតុជាច្រើនរាប់មិនអស់ជាច្រើនថ្ងៃមកហើយក្នុងចេតនាញុះញង់ដើម្បីបង្កដល់ការប៉ះទង្គិចគ្នាក្នុងហេតុការណ៍ខាងលើកងកម្លាំងនិងអាជ្ញាធរមានសមត្ថកិច្ចចម្រុះរបស់កម្ពុជាដែលមិនប្រដាប់ដោយអាវុធក៏មានវត្តមាននៅទីកន្លែងនោះផងដែរដើម្បីការពារសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋយើងដោយប្រកាន់ខ្ជាប់នៅគោលការណ៍និងការអនុវត្តបទឈប់បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃរួមទាំងគោលការណ៍ដែលបានឯកភាពគ្នារវាងកម្ពុជានិងថៃដោយឈរលើមូលដ្ឋាននៃការដោះស្រាយរាល់បញ្ហាដោយសន្តិវិធីត្រឹមត្រូវស្របតាមច្បាប់អន្តរជាតិក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាសូមប្រកាសថ្កោលទោសយ៉ាងដាច់អហង្ការចំពោះទង្វើអមនុស្សធម៌ដ៏សាហាវឃោរឃៅនេះបង្ហាញយ៉ាងច្បាស់ការដែលភាគីថៃបានរំលោភបំពានលើសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី 26 ខែតុលាឆ្នាំ 2025 ដែលការចុះហត្ថលេខានេះដោយនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងថៃក្រោមសាក្សីរបស់អាដាម Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកនិងអាដាម Anwar Ibrahim នាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានបដូវវេនអាស៊ានក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃនិងសកម្មភាពខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតនេះដោយទាមទារឲ្យភាគីថៃទទួលខុសត្រូវទាំងស្រុងចំពោះការរំលោភបំពានដ៏កម្រនេះកម្ពុជាអំពាវនាវឲ្យថៃបញ្ឈប់រាល់អំពើអរិភាពជាបន្ទាន់រាល់ការគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ទន្ទឹមនឹងនេះកម្ពុជាអំពាវនាវឲ្យភាគីថៃងាកមកគោរពកិច្ចព្រមព្រៀងបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីសន្តិភាពនិងកាតព្វកិច្ចទាំងឡាយនៅក្រោមច្បាប់អន្តរជាតិឲ្យបានមើលម៉ាត់ស្មោះត្រង់និងប្រកបដោយសុឆន្ទៈពិតប្រាកដកម្ពុជាបដិញ្ញាចិត្តយ៉ាងមុតមាំក្នុងការគោរពនិងអនុវត្តតាមលក្ខខណ្ឌនៃបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃព្រមទាំងកិច្ចព្រមព្រៀងទាំងឡាយដែលភាគីទាំងពីរបានសម្រេចកន្លងមកប្រកបដោយសុឆន្ទៈនិងការទទួលខុសត្រូវខ្ពស់កម្ពុជាប្រកាន់ខ្ជាប់នៅការដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិក៏ដូចជាសន្ធិសញ្ញាអនុសញ្ញាកិច្ចព្រមព្រៀងដែលមានស្រាប់ហើយប្រឆាំងនឹងការគំរាមកំហែងឬក៏ការប្រើប្រាស់កម្លាំងសម្ដៅរកការដោះស្រាយដោយយុត្តិធម៌ត្រឹមត្រូវយូរអង្វែងនិងស្របតាមច្បាប់អន្តរជាតិអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជ្រាបជាព័ត៌មានI would like to inform the general public, both national and international media outlets, concerning the situation along the Cambodia-Thailand border as follows. Today, at around 3:50 p.m., Thai troops began to fire first on Cambodian civilians residing in the area of Praychan village, Obeichuan commune, Srok Ochreu, Bantiay Minchey province. According to the primary information from the local authority, 5 civilians were injured by the attack. The situation calmed down at around 4:20 p.m. It should be noted that this attack occurs after the Thai force engaged in numerous provocative actions for many days with the objective of instigating confrontation.
During the above incident, our Cambodian force and relevant authority, unarmed and stationed in the area, were also present to ensure the safety of Cambodian citizens. Both our force and authorities strictly adhere to the ceasefire agreement and the joint declaration as well as previous agreement reached by both Cambodia and Thailand, and are fully committed to resolving the issue peacefully and in accordance with international law. The Ministry of National Defense of the Kingdom of Cambodia condemned in the strongest possible term the inhuman and brutal acts undertaken by the Thai side. Such action is the grave violation of the joint declaration between Cambodia and Thailand, which both parties signed on October 26, 2025, with the auspicious witness of the U.S. President Donald J. Trump and Malaysian Prime Minister His Excellency Anwar Ibrahim in his capacity as the ASEAN rotating chair. In this sense, Cambodia called on the international community to strongly condemn Thailand's violation of the joint declaration and its repeatedly unlawful activity, as well as demand that Thailand take full responsibility for such brazen acts of aggression. Cambodia urged that Thailand immediately stop all hostile activity that threaten peace and stability in the region. At the same time, we call on the Thai side to turn to firmly honor the ceasefire agreement, the joint declaration, as well as the application under international law with sincerity, in good faith and goodwill. Cambodia is firmly committed to respecting and implementing the terms of the ceasefire agreement, the joint declaration between Cambodia and Thailand, as well as all agreements previously reached by both parties with highest sense of responsibility and goodwill. Rather than resorting to acts of aggression or the use of force, Cambodia firmly adheres to resolving disputes through peaceful means in accordance with international law, the existing treaty, conventions, and agreements, so as to seek solution that is just, fair, long-lasting, and in compliance with the international law. Thank you.